បងខ្ញុំបញ្ជាក់អវ៉ាន់របស់បងឧបករណ៍មួយឈុតអញ្ចឹងមានធុងតកកនឹងមួយជើងបញ្ចូលកំប៉ុងតូចម្ដងបាន5ខ្សែវែងណាបាទខ្សែវែងអញ្ចឹងអានេះខ្សែសម្រាប់ភ្ជាប់បញ្ចូលពី10គីឡូ5 10ក្បាលសងខាងដូចគ្នាហ្នឹងបើខាងណាក៏បានដែរកន្លែងយើងបិទបើកមួយផ្ដាច់បញ្ចូលតូចបញ្ចូលធំបាទហើយបញ្ចូលសសនេះក៏បញ្ចូល200គ្រាប់ខ្សៀបញ្ចូល4គីឡូ5គីឡូនេះមួយគ្រាប់រិញតូចនេះ10គ្រាប់ រិញ5 10គីឡូ10គ្រាប់រិញ5 10គីឡូនេះរិញខ្មៅចុងនេះបងបាទនឹងរិញ5 10គីឡូស្គូឲ្យមួយមុខ10ហើយនេះជីងជីងខ្លាំងកំប៉ុងកែតូចខ្ញុំឲ្យថងមើលឲ្យប្រតិថាខ្លាចកាំងកុំឲ្យបាក់ផ្ញើទៅផ្ញើមកឲ្យបងទិញថែមធុងពីរដើមបាទ48ពីរដើមបាទចាំដាក់ដល់ឡានចាខ្ញុំថតឲ្យតាមហ្នឹងទៀតអញ្ចឹងអវ៉ាន់នេះអឺ ខ្សែតយោក៏បញ្ចូលហើយនឹងជីខ្ញុំដាក់ចូលក្នុងធុងវ៉ាត់ភ្ជាប់ម្ដុំបងណាបាទអាវ៉ាន់បងទាំងអស់3ដុំ។